ន្តទៅទៀតបាទតែមួយទៀតគឺថាក្រោយបោះឆ្នោតរួចទាំងប៉ូលីសនិងកងរាជវត្ថុធ្វើការបង្ក្រាបគ្រឿងញៀនជាបន្តបន្តទៅទៀតបាទនេះដកឃ្លាមួយរយៈដែលយើងបានលើកឡើងថារដូវកាលបោះឆ្នោតអញ្ចឹងសមាជិកបាទអាចថារវល់នៅក្នុងការការពារទៅគណៈបកនយោបាយមួយមួយដែលគាត់ត្រូវហាយក្បួនឬក៏ការពារសុវត្ថិភាពសម្រាប់ប្រជាពលរដ្ឋនៅក្នុងថ្ងៃបោះឆ្នោតលើផុតណាចា៎គាត់បោះឆ្នោតមកបើសកម្មនៅក្នុងការចាប់គ្រឿងញៀនវិញម្ដងនៅបាត់ដំបងក្រោយថ្ងៃយុទ្ធនាការបោះឆ្នោតចប់បាទទាំងសមត្ថកិច្ចប៉ូលីសហើយនិងកងរាជវត្ថុបានធ្វើការបង្ក្រាបសកម្មភាពជួញដូរគ្រឿងញៀនជាបន្តបន្ទាប់ចាប់តាំងពីថ្ងៃទី4ដល់ថ្ងៃទី7កម្លាំងកងរាជវត្ថុខេត្តបាត់ដំបងបានបង្ក្រាបគ្រឿងញៀនបាន4លើកឃាត់ខ្លួនមនុស្ស5នាក់ស្រីម្នាក់រួមនឹងម៉ូតូ2គ្រឿងរថយន្តម៉ាកឆ្លាមបាទនិងគ្រឿងញៀនមួយចំនួនត្រូវបានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការជាក់ស្ដែងឲ្យដឹងថានៅថ្ងៃទី6ខែមិថុនាឆ្នាំ2017វេលាម៉ោងបាទខាងលើដោយមានការដឹកនាំផ្ទាល់បាទពីលោកវរៈសេនីយ៍ទូសុងសុភ័ក្រអធិការនគរបាលស្រុកភ្នំព្រឹកបានដាក់បទបញ្ជាឲ្យលោកវរៈសេនីយ៍ត្រីសារ៉េតវិសិទ្ធដែលបានជាលោកនិងលោកអនុសេនីយ៍ទូហេងបារាំងអធិការរងនគរបាលស្រុកភ្នំព្រឹកដឹកនាំកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកភ្នំព្រឹកសហការជាមួយកម្លាំងនគរបាលបារតបាលភ្នំព្រឹកបានធ្វើការបង្ក្រាបជាក់ស្ដែងករណីកាន់កាប់រក្សាទុកដឹកជញ្ជូនឬជួញដូរសាធារណជនខុសច្បាប់នៅចំណុចលើភ្នំព្រឹកស្ថិតនៅក្នុងភូមិថ្មោបាត់ឃុំអូរដាររំដួលស្រុកភ្នំព្រឹកដែលសមត្ថកិច្ចយើងឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ជនសង្ស័យទី1ឈ្មោះតាឌីនីពេលប្រាអាយុ38ឆ្នាំមុខរបររត់ម៉ូតូឌុបស្ថិតនៅបណ្ដាសានភូមិដងឃុំបឹងរាំងស្រុកកំរៀងទី2ឈ្មោះតាផុនស្រស់ពេលប្រាអាយុ52ឆ្នាំមុខរបររត់ម៉ូតូឌុបដូចគ្នាស្ថិតនៅបណ្ដាសាននៅក្នុងភូមិដងឃុំបឹងរាំងស្រុកកំរៀងក្រុមសមត្ថកិច្ចបកហូតវត្ថុតាងរួមមានទី1ឆ្នាំក្របសញ្ញា WY អំណក្របថ្នាំពណ៌ស្រាទុំរឿងមូលសំប៉ែតជនសង្ស័យមានសារធាតុញៀនចំនួន147ក្របទី2ម៉ូតូម៉ាកសាំងសេរីឆ្នាំ2015ពណ៌ខ្មៅចំនួន2គ្រឿងករណីនេះសមត្ថកិច្ចយើងកំពុងកសាងសំណុំរឿងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅសាលាដំបងខណ្ឌបាត់ដំបងចាត់ការទៅតាមនីតិវិធីបាទណាកុំភ្លេចណាចាសមត្ថកិច្ចអាចដែរភ្លេចទេបាទប៉ុន្តែចោលដូចភីច្រើនភ្លេចខ្លួនណាអញ្ចឹងឥឡូវនេះបើថាក្មេងៗទៅមិនថាចាស់ហើយនៅលោតទៀតបាទហើយចង់មានចង់អីឆាប់នឹងទៅរោស៊ីគ្រឿងញៀនបាទគ្រឿងញៀនហ៊ានរោស៊ីអីប្លានហ៊ានប្លានណាបាទអានោះវារុញស្ថានភាពនឹងអញ្ចឹងបាទដល់ពេលអញ្ចឹងយូរយូរបំផ្លាញជីវិតខ្លួនឯងឧទាហរណ៍ទេជាប់គុក10 20ឆ្នាំទៅ20ឆ្នាំក្រោយចេញមក70បាត់រកអីកើត10 20ឆ្នាំហ្នឹងឯងដែលកំពុងតែត្រូវប្រឹងដើម្បីកសាងជីវិតណាចាឲ្យ10 20ឆ្នាំទៅនៅក្នុងគុកមានអីទៀតឥឡូវបាទអញ្ចឹងបានថាកុំចេះតែហ៊ាននេះគំរូជីវិតមួយអរគុណបាទ